Chipmunk Group presents $450,000 raised from the Gamble 3000 to Onco Hospital for Children. ក្រុមហ៊ុន Chipmunk Group presents ប្រគល់នូវទឹកប្រាក់$450,000សម្រាប់ដែលរៃអង្គាសបានពីព្រឹត្តិការណ៍ Gamble 3000ជូនចំពោះឬក៏ជូនទៅដល់ Onco Hospital for Children មន្ទីរពេទ្យកុមារអង្គ Onco Chipmunk Group presented $450,000 raised from the recent Gamble 3000 rally to Onco Hospital for Children. ក្រុមហ៊ុន Chipmunk Group បានប្រគល់នូវទឹកប្រាក់$450,000សម្រាប់ដែលបានរៃអង្គាសនៅក្នុងព្រឹត្តិការណ៍ឬក៏កម្មវិធី Gamble 3000 Rally Recent កាលពីថ្មីៗនេះជូនចំពោះមន្ទីរពេទ្យកុមារអង្គរ The presentation ceremony was witnessed by Prime Minister Hun Manet and held at the Peace Palace today. ពិធីប្រគល់ណាឬក៏ពិធីប្រគល់ទឹកប្រាក់នេះត្រូវបាន witnessed បើយើងប្រែថាជាសាក្សីណាប៉ុន្តែយើងអាចប្រែថាមានការអញ្ជើញចូលរួមដោយលោកយុរដ្ឋមន្ត្រីហ៊ុនម៉ាណែត and held ដែលត្រូវបានប្រារព្ធណាគេចង់និយាយពិធីប្រគល់នោះគឺ held ប្រារព្ធឬក៏ធ្វើឡើងនៅវិមានសន្តិភាពនៅក្នុងថ្ងៃនេះ Mr. Hun Manet met with អ្នកអុកញ៉ាលៀងខុន co-founder and chairman of the board of directors of Chipmunk Groupduring this event លោកហ៊ុនម៉ាណែតបានជួបជាមួយនឹងអ្នកអុកញ៉ាលៀងខុន co-founder សហស្ថាបនិក and chairman និងជាប្រធាន the board of directors ក្រុមប្រឹក្សាភិបាលរបស់ក្រុមហ៊ុនជីបម៉ុងគ្រុបនៅក្នុងព្រឹត្តិការណ៍មួយនេះខុន informed the prime minister about the success of the Gamble 3000 rallyheld in Cambodia, which was praised by the event's delegation. លោកខុនបានជម្រាបឬក៏ផ្ដល់ជាព័ត៌មានជូនលោកយុរ៉ុបត្រីអំពីភាពជោគជ័យនៃព្រឹត្តិការណ៍ឬក៏កម្មវិធី Gamble 3000 Rally ដែលប្រារព្ធនៅក្នុងប្រទេសកម្ពុជាឬក៏ប្រជាជាតិកម្ពុជាដែលការប្រារព្ធនេះគឺទទួលបានការកោតសរសើរ praisedពីប្រតិភូឬក៏ប្រតិភូកម្មវិធីខាងលើ The delegation stated that Cambodia as the host of the Gamble 3000 is the best in 25 years of organizing this event so far. ដោយគណៈប្រតិភូឬក៏ប្រតិភូកម្មវិធីនេះបានលើកឡើងថាប្រទេសកម្ពុជាគឺជា host ណាអ្នករៀបចំឬក៏អ្នកប្រពកម្មវិធី Gamble 3000 នេះគឺ the best គឺល្អលេខ1ឬក៏ល្អដាច់គេក្នុងរយៈពេល25ឆ្នាំនៃការរៀបចំព្រឹត្តិការណ៍នេះរហូតមកទល់ឥឡូវនេះដូចនេះគឺជាដំណឹងណាជួបបងប្អូនតាក់ទងទៅនឹងព្រឹត្តិការណ៍ Gamble 3000ឬក៏ Gamble 3000 ដែលប្រគល់ទឹកប្រាក់ជូនដល់មន្ទីរពេទ្យកុមារអង្គរសម្រាប់អ្នកចង់សិក្សាអក្សរសាស្ត្រឥឡូវយើងមានការ promotion discount 50%
មានន័យថាបញ្ចុះតម្លៃ 50% តម្លៃកាសែតវគ្គសិក្សានេះគឺតម្លៃ $25 សិក្សាមួយឆ្នាំអញ្ចឹងវូនចំណាយត្រឹមតែ $12 កន្លះទេសិក្សារយៈពេលមួយឆ្នាំដដែលការ promotion គឺកំឡុងពិធីបន់ភ្ជុំបិណ្ឌនេះតែប៉ុណ្ណោះកាសែតគឺយើងមានចិត្ត1100អ្នកហើយដែលបាននឹងកំពុងសិក្សាវគ្គនេះហើយជាការផ្ដល់កាដូសម្រាប់ពិធីបន់ភ្ជុំសម្រួលបងប្អូននៅចង់បង្កើតចំណេះដឹងកាសែតការរៀនកាសែតណាគឺការសិក្សាតាមរយៈវីដេអូមេរៀនអត់មានបង្រៀនផ្ទាល់អនឡាញទេបងប្អូនចូលសិក្សាបានគ្រប់ពេលវេលាគ្រប់ទីកន្លែងនៅលើក្រុមសិក្សារបស់យើងដែលយើងបានរៀបចំមេរៀននៅទីនោះអញ្ចឹងបងចាប់អារម្មណ៍ទៅតាម page គេឬក៏ Telegram Support ដើម្បីចូលឈ្មោះចូលសិក្សាបានភ្លាមៗតែម្ដងអរគុណជម្រាបលា